ក្លឹបបាល់ទាត់សៀមរាបក្លឹបបាល់ទាត់សៀមរាបអូមើលសៀផងលឿនសៀដាក់គ្រប់សៀដាក់គ្រប់វាយតែអេសមកចេញពួកឯងលេងមានស្គាល់មួយហ្នឹងក្រុមបាល់ទាត់ជម្រើសជាតិអានេះខាងក្រុមសៀមរាបក្នុងដៅសាច់ដុំបាទត្រៀមប្រកួតចាំខេតតែកណ្ដាលសាច់ដុំបាទចលនាកវីដៃអត់ជន់ជាតិក៏មានម៉ែក៏មានលីចូលគ្នាអូជំជាតិដោះពុកមាត់ថ្ងៃគេឲ្យលឿងជំជាតិដែរជំជាតិ1 2ជំជាតិ3 2 2នេះជាមួយឆ្នាំនេះគឺខិតច្រើនមកដាក់មកវឹកចូលមកវឹកទៀតអ៊ូស្វែងដល់ណាជើងក្លឹបបាល់ទាត់សៀមរាបកំដៅសាច់ដុំបាទត្រៀមជួបគូខ្លាំងyou
ជួបណាគេបងអានេះជួបណាគេអោហាត់អោអីទាត់ឲ្យខែត100ហ្នឹងគឺមិនក្លឹប100បាទអត់ឲ្យក្លឹបប្រកួតទេបងក្លឹបប្រកួតទេក្លឹបបានប្រកួតជាមួយកូនថៃកើទេអូអូបាទអូដេកចុះអង្គលពីសម្ដេចនេះបានជាប់លេខនឹងគេដែរបាទអូបាទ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 យូរហ៎បងបកាត់យូរហ៎អូតាំងពី2010ឆ្នាំវាចូល2010ប៉ុណ្ណោះមកណា2010 2000ហីនោះក្លឹបយូដល់ដែរអ